គេរំតែងចឹងកតាទីងទីងកតាទីងទីងតោះគឺមីងចូលរំសប្បាយកតាទីងទីងកតាទីងទីងបើបានមកហើយធ្វើឲ្យសប្បាយកតាទីងទីងកតាទីងមកយើងរំថយក្រោយលើកដាច់មួយសិនតោះដាច់មួយអាយ៉ាຕົកខ្ញុំអត់មានសាច់ខ្លែមសុំបងថែមសុំបងថែមមានបងអែមຕົកលៀងមាត់ទេលៀងមាត់ទេលៀងមាត់ទេថ្ងៃនេះសង្សារខ្ញុំនាងមកដែរនាងមកដែរនាងមកដែរសុំហាមកុំញ៉ែនាងសង្សារខ្ញុំតោះសុំលើកដាច់មួយយើងពួកម៉ាព្រោះស្អែកសម្រាប់យកនឹងផឹកទៅតោះសុំលើកដាច់មួយយើងពួកម៉ាព្រោះស្អែកសម្រាប់យកនឹងផឹកទៅតើសង្សារខ្ញុំនាងស្អាតទេនាងស្អាតទេនាងស្អាតទេបើស្អាតអូខេកុំឆ្លើយថាណូកុំថាណូកុំថាណូនាងស្អាតអីចឹងទើបយកជាគូយកជាគូយកជាគូបងតស៊ូលូថ្ងៃមរណាសង្សារខ្ញុំស្អាតចឹងទើបខ្ញុំយកជាគូបានតែសំគ្នាទេបានមកលើកែវមួយដល់អស់គ្នាមកដាក់ឲ្យដាច់មួយមើលឥឡូវភូមិនេះគេរំតែងចឹងកតាទីងទីងកតាទីងទីងតោះភូមិចូលរំសប្បាយកតាទីងទីងកតាទីងទីងបើបានមកហើយធ្វើឲ្យសប្បាយកតាទីងទីងកតាទីងមកយើងរំថយក្រោយលើកដាច់មួយសិនតោះដាច់មួយអាយ៉ាຕົកខ្ញុំអត់មានសាច់ខ្លែមសុំបងថែមសុំបងថែមមានបងអែមຕົកលៀងមាត់ទេលៀងមាត់ទេលៀងមាត់ទេថ្ងៃនេះសង្សារខ្ញុំនាងមកដែរនាងមកដែរនាងមកដែរសុំហាមកុំញ៉ែនាងសង្សារខ្ញុំតោះសុំលើកដាច់មួយយើងពួកម៉ាព្រោះស្អែកសម្រាប់យប់នឹងផឹកទៅតោះសុំលើកដាច់មួយយើងពួកម៉ាព្រោះស្អែកសម្រាប់យប់នឹងផឹកទៅតើសង្សារខ្ញុំនាងស្អាតទេនាងស្អាតទេនាងស្អាតទេបើស្អាតអូខេកុំឆ្លើយថាណូកុំថាណូកុំថាណូនាងស្អាតអីចឹងទើបយកជាគូយកជាគូយកជាគូបងតស៊ូលូថ្ងៃមរណាសង្សារខ្ញុំស្អាតចឹង